Chụp lưới tôi bao bồn ở nước cho nên mình phải lòng hàm pi được biệt thơ bàn chào chọc chỉ đầm bóng trâu thua từ cái lỗ sấn từ cái đầu ấn luôn 1 lít có xó đập sập bìa bái trái đập sập bìa bái anh ấy cột chụp rồi hỏi tầm xó trên trăm rồi hỏi hai nâng mà tê hóm chặt về chia chầm lật chân tới bị chế mua lực bìa cà phê ông bớt pi sập bìa cà phêទឹកខ្មេះ 4 ស្លាបព្រាបាយនិងសណ្តែកដីដែលសណ្តែកដីដាក់តាមចំនួនឡូចិត្តអំបិលចេងក៏កូរវារលាយសិនចាប់បន្ទាប់ពីរលាយហើយយើងដាក់ត្រីចូលខ្មេះចូលដាក់ខ្ទឹមចិញ្ច្រាំនិងម្ទេសចូលតពីរលាយហើយយើងដាក់ការ៉ុតចូលដាក់សណ្តែកដីចូលចាប៉ុណ្ណឹងជាការស្រេចយើងយកវាទុកមួយឡែកទៅចាឥឡូវយើងមកគ្រឿងផ្សំម្សៅវិញម្ដងចានេះខ្ញុំមានម្សៅអង្ករខ្សាយចំនួន1គីឡូពងទា2គ្រាប់មានម្សៅល្មៀតបងប្អូនមានល្មៀតស្រស់អាចបុកដាក់បានចាម្សៅល្មៀតនេះខ្ញុំដាក់កន្លះពេលបាយចានឹងទឹកស្អាតនេះ1លីត្រកន្លះចាដាក់អំបិលបន្តិចស្ករសខ្សៅល្មៀតចាំតើយើងច្បងឲ្យរឿងចូលគ្នាហើយយើងចាក់ទឹកចូលហើយយើងបន្តកូររហូតដល់ទៅវារលាយម្សៅចាឥឡូវម្សៅយើងរលាយសពអស់ហើយយើងទុកវាម្លែកសិនឥឡូវយើងមកគ្រឿងផ្សំស្នូលដែរចាគ្រឿងផ្សំនៃស្នូលខ្ញុំមានសាច់មាន់សាច់ជ្រូកចិញ្ច្រាំរួចហើយហើយមានប្រេងឆាស្លឹកខ្ទឹមហើយនឹងខ្ទឹមសចិញ្ច្រាំទឹកស៊ីអ៊ីវ2ស្លាបព្រាបាយម្សៅស៊ុបមាន់1ស្លាបព្រាបាយប្រេងខ្យង2ស្លាបព្រាបាយចេង1ស្លាបព្រាកាហ្វេស្ករស2ស្លាបព្រាបាយនិងអំបិល2ស្លាបព្រាកាហ្វេចាមានការ៉ុតហាន់វាជារាង4ជ្រុងអញ្ចឹងហើយនឹងខ្ទឹមបារាំងនិងសាច់ដូងចាឥឡូវយើងមករបៀបធ្វើទាំងអស់គ្នាហើយជាដំបូងយើងត្រូវលីងដូងសិនឥឡូវយើងលីងដូងនេះស្ងួតបន្តិចឲ្យបានប៉ុណ្ណឹងយើងបិទភ្លើងទៅចាដល់នេះយើងចាក់ប្រេងឆាចូលទៅដាក់ខ្ទឹមសចូលចាឥឡូវសាច់យើងជិតឆ្អិនហើយដាក់ដូងលីងហ្នឹងចូលទៅដាក់បន្លែចូលចុងក្រោយដាក់ខ្ទឹមចូលចាហើយបានហើយយើងលើកវាចេញមកបងនេះយើងដាក់ខ្ទះនៅលើភ្លើងឲ្យក្តៅហើយខ្ទះនេះផងដែរមុននឹងយើងយកមកធ្វើយើងត្រូវលាបខ្លាញ់វាឲ្យចូលទុកនៅរយៈពេល 3-4 ម៉ោងសិនបងប្អូនឲ្យកុំលាងវាអញ្ចឹងទេវាជាប់ចាក់កើតទេឥឡូវយើងលាបប្រេងឆាចាលាបប្រេងឆាឲ្យសព្វទៅកូរវារត់លើកហ្នឹងអញ្ចឹងទេវាកកនៅបាតផ្ទះចាក់ពីលើដេញមកក្រោមបងហើយយើងកលែងវាមកឲ្យចូលអាប្រហោងច្រោះដាក់ស្បែកកដោ
Trong con này vì pang lằng lơ chứ anh tạ snow cho cho biết bòn trong nó cho bông cuốn rùi ron hỏi bánh chè bòn nhóm cho nêm lụa bẩn lại sau mà miên tan từ non trong nồi chặt á cho miên chi cục một cái miên chi hàng gỗ miên chi quả trái hay miên sọt một cá salad từ sọ chả hay năng là bộ bông ôm mình ép xanh cào nắng cứ đã tan từ non trong nồi chặt nó này cái thơm thẹt đây của miên đá cho chẳng được nhau sau một con bông ôm phong đã là tạo đan từ sna rau với từ bòn những nhóm ហើយបងប្អូនកុំភ្លេចចុច subscribe ផងណាដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀត